ចឹងឲ្យពេលដែលខ្ញុំ play YouTube ហ្នឹង internet download manager របស់ខ្ញុំហ្នឹងអត់សល់ tab សម្រាប់ download ហើយខ្ញុំបាន install វាហើយហើយ internet download manager ហ្នឹងហើយបានគូសធីច Firefox ហ្នឹងហើយហើយប៉ុន្តែបញ្ហាគឺវាអត់សល់ download ទៅពេលដែលយើង play YouTube ឬក៏វីដេអូផ្សេងៗនៅលើ browser របស់យើងអញ្ចឹងខ្ញុំនឹងបង្ហាញពីរបៀបដោះស្រាយបញ្ហាហ្នឹងចឹងទី1យើងចូលទៅកន្លែង tab វានេះមកយើងចូលពាក្យថា add on ហើយក្នុង add on យើងអត់វាអត់មាន extension ហ្នឹងឯងវាអត់មាន internet download manager អញ្ចឹងយើងត្រូវ install វាពី packet នៅក្នុង Firefox អញ្ចឹងយើងចុចកន្លែង setting នេះមកបន្ទាប់ទៀតយើងចុចថា install add from file ហើយយើងទៅរក file internet download manager យើងនៅក្នុង drive C program fileInternet download manager មកអញ្ចឹងយើង install file នេះយើង click លើវាហើយ open មកណាហើយវា load នេះមកហ្មងឃើញទេអញ្ចឹងយើងចុច add on មកបបអូខេហើយយើង tick ឡើងនេះ allow this extension to run on private អញ្ចឹងពេលដែលយើង run on private tab private firefox ដែលវាអត់ save history របស់យើងហ្នឹងក៏we add integrate per idm នឹងបានដែរអញ្ចឹងបើយើងគូសធីចអញ្ចឹងខ្ញុំគូសធីចហើយខ្ញុំ okay got it អញ្ចឹងបន្តមកទៀតយើងសាក់ white youtube ហើយយើងសាក់មើលវីដេអូលើវីដេអូផ្សេងផ្សេងតើវាមានចេញសញ្ញា tab សម្រាប់ឲ្យយើង download អត់បាទអញ្ចឹងចុចនេះចុចលើចំហៀងនេះមើលឡាយចាក់ចាំអញ្ចឹងវាបង្ហាញនេះឃើញទេលើកមុនវាអត់បង្ហាញទេបន្ទាប់បើ install មកគឺវាបង្ហាញអូខេនេះ6មេហើយចំណងជើងសម្រៀងអញ្ចឹងសូមអរគុណមានតែប៉ុណ្ណឹង